ប្រព័ន្ធផ្សព្វផ្សាយអូស្ត្រាលី ABC បន្តលាតត្រដាងទ្រព្យសម្បត្តិដ៏មហាសាលរបស់ក្រុមគ្រួសារត្រកូលហ៊ុននិងមន្ត្រីរបបលោកហ៊ុនសែននៅឯប្រទេសអូស្ត្រាលីដែលរងការសង្ស័យថាបានមកពីការលាងលុយកខ្វក់នៅអំពើពុករលួយប្រព័ន្ធផ្សព្វផ្សាយអូស្ត្រាលី ABC ចុះផ្សាយព័ត៌មាននៅថ្ងៃទី25ខែតុលានេះដោយរាយនាមកូនប្រុសឬក៏កូនប្រសាររបស់លោកហ៊ុនសែនគឺលោកឌីវិជាជាអគ្គស្នងការរងនគរបាលជាតិថាមានគេហដ្ឋានតម្លៃប្រហែល1លានដុល្លារកន្លះហើយក្រុមហ៊ុនរបស់លោកឌីវិជាទើបតែលក់ឃ្លាំងមួយតម្លៃជាង5លានដុល្លារកាលពីខែឧសភាកន្លងទៅលោកឌីវិជាគឺជាកូនប្រុសរបស់អតីតអគ្គស្នងការនគរបាលជាតិលោកហុកឡងឌីដែលបានស្លាប់នៅក្នុងគ្រោះថ្នាក់ធ្លាក់អធមភាគចក្រកាលពីឆ្នាំ2008លោកបានរៀបការជាមួយកូនស្រីរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាសារព័ត៌មានដដែលនេះបានរកឃើញថាក្មួយលោកហ៊ុនសែនគឺលោកហ៊ុនតូក៏បានទិញគេហដ្ឋានតម្លៃប្រហែល1លាន3សែនដុល្លារនៅអូស្ត្រាលីដែរប្រពន្ធរបស់លោកហ៊ុនតូក៏បានទិញអចលនទ្រព្យមួយកន្លែងទៀតតម្លៃជាង6សែន50ម៉ឺនដុល្លារដែលទើបផ្ទេរកម្មសិទ្ធិឲ្យបងប្អូនបង្កើតរបស់គាត់គ្រប់គ្រងវិញដោយឡែកមន្ត្រីរបបលោកហ៊ុនសែនដែលជាប្រធានអគ្គនាយកដ្ឋានពន្ធដារគឺលោកគង់វិបុលឯណោះវិញក៏មានភាគហ៊ុនក្នុងដីមួយកន្លែងដែលលក់កាលពីខែមីនាឆ្នាំ2007ក្នុងទឹកប្រាក់ជាង21លានដុល្លារសារព័ត៌មានអូស្ត្រាលី ABC រកឃើញទៀតថាលោកគង់វិបុលមានទ្រព្យជាច្រើនកន្លែងផ្សេងទៀតនៅអូស្ត្រាលីរួមទាំងគេហដ្ឋានតម្លៃ6សែនដុល្លារផងបុរដ្ឋខ្មែរនៅអូស្ត្រាលីនិងតំណាងរាជអូស្ត្រាលីផងសុទ្ធតែសម្ដែងការព្រួយបារម្ភអំពីការលាងលុយកខ្វក់និងអំពើពុករលួយដែលអាចកើតចេញពីការកកកើតទ្រព្យដ៏សម្បើមនេះពួកគាត់ទាមទារឲ្យរដ្ឋាភិបាលអូស្ត្រាលីបើកការស៊ើបអង្កេតនៅក្នុងករណីទាំងនេះតំណាងសហគមន៍ខ្មែរមួយរូបនិងជាបេក្ខជនតំណាងរាជគណៈបកពលករលោកតាក់មេងហៀងបានប្រាប់សារព័ត៌មាន ABC ថាតាំងតែពីលោកមករស់នៅអូស្ត្រាលីអស់រយៈពេល22ឆ្នាំមកនេះទើបតែពេលថ្មីៗនេះប៉ុណ្ណោះលោកក៏សម្គាល់ឃើញថាសកម្មភាពបំផិតបំភ័យនិងកម្រៀងកំហែងជាច្រើនដោយសារតែមានវត្តមានរបស់មន្ត្រីទាំងនោះនៅក្នុងសហគមន៍ខ្មែរអាស៊ីសេរីនៅមិនទាន់អាចសុំការតាក់ទងលោកតាក់មេងហៀងដើម្បីសុំការបំភ្លឺបន្ថែមជុំវិញរឿងនេះបាននៅឡើយទេគិតមកត្រឹមម៉ោងផ្សាយនេះដោយសារតែមិនទាន់អាចតាក់ទងបានមន្ត្រីនាំពាក្យលោកហ៊ុនសែនលោកផៃស៊ីផានឯណោះច្រានចោលការផ្សាយរបស់សារព័ត៌មាន ABC ដោយចាត់ទុកថានេះគឺជាការផ្សាយព័ត៌មានអំពីភាពសង្ស័យប៉ុណ្ណោះពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិដ៏មហាសាលរបស់មនុស្សទាំងអស់នោះអ្វីព័ត៌មានតាមខ្សែខ្ញុំចាត់ទុកជាផ្លូវការទេទី1ហើយការបណ្ដាក់ទុនឬលុយអានឹងជាអំណាចនៃសមត្ថកិច្ចរបស់អូស្ត្រាលីហើយចាំជឿថារដ្ឋាភិបាលអូស្ត្រាលីមិនមែនជារដ្ឋាភិបាលគេសាច់គប់ឬគ្រប់គ្រងនៅការលាងលុយឬការធ្វើអ្វីនោះទេគឺជាមានឯកប្រព័ន្ធផកគេហើយអូស្ត្រាលីក៏មានតំណែងនៅក្នុងទូតទីដែរក្នុងការឯកតាប្រជែងក្នុងកិច្ចប្រឆាំងជាមួយនឹងការលាងលុយឬការរកពន្ធដែរបាក់កន្លងមកតំណាងសហគមន៍ខ្មែរនៅអូស្ត្រាលីរួមមានតំណាងរាជខ្មែរអូស្ត្រាលីលោកហុងលឹមប្រធានសមាគមខ្មែរលោកជាយូហននិងភរិយាលោកបណ្ឌិតកែមលីអ្នកស្រីប៊ូរចនាផងសុទ្ធតែធ្លាប់ទទួលបានសារគម្រាមកំហែងដល់អាយុជីវិតដោយសារតែភាពឈឺមុខនៅក្នុងការតវ៉ាទាមទាររកយុត្តិធម៌និងប្រជាធិបតេយ្យជូនប្រទេសកម្ពុជាលោកហ៊ុនសែនមុនធ្វើដំណើរទស្សនកិច្ចទៅប្រទេសអូស្ត្រាលីកាលពីខែមីនាក៏បានគម្រាមតាមវាយពលរដ្ឋខ្មែរដល់ផ្ទះឲ្យតែហ៊ានដុតរូបទីងមងរបស់លោកតំណាងរាជអូស្ត្រាលីគឺលោកជូលៀនហ៊ីលកាលពីថ្ងៃទី22ខែតុលាបានស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីចាត់វិធានការស៊ើបអង្កេតបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីលោកហ៊ុនសែននិងក្រុមគ្រួសារត្រកូលហ៊ុនទាំងនេះអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីបុគ្គលដែលមានរាយនាមទាំងអស់នេះបាននៅឡើយទេនៅពេលនេះបាទព័ត៌មានដាច់ដោយឡែកមួយទៀតតំណាងរាស្ត្រជាប់ឆ្នោតមណ្ឌលកំពង់ធំនៃគណៈបក្សសង្គ្រោះជាតិលោកឈៀមចាន់នីទទួលមរណភាពនៅថ្ងៃព្រហស្បតិ៍ទី25ខែតុលានេះដោយរោគាពាធក្នុងវ័យ57ឆ្នាំមន្ត្រីគណៈបក្សសង្គ្រោះជាតិមួយចំនួនបានបង្ហោះសារនៅលើ Facebook ពីមរណភាពរបស់លោកឈៀមចាន់នីពួកគេបង្ហាញអំពីការសោកស្ដាយក្តុកក្តួលនិងអាឡោះអាល័យចំពោះលោកឈៀមចាន់នីដែលពួកគាត់ចាត់ទុកថាជាអ្នកស្នេហាជាតិដោយពួកគាត់សំអាងថាស្ទើរតែពេញមួយជីវិតរបស់លោកឈៀមចាន់នីលោកបានពលីកម្មធំធេងដើម្បីបុព្វហេតុរំដោះជាតិមាតុភូមិពីការឈ្លានពានរបស់បរទេសនិងដើម្បីបុព្វហេតុលទ្ធិប្រជាធិបតេយ្យនិងសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរលោកមុតចន្ទាជំនួយការប្រធានគណៈបក្សសង្គ្រោះជាតិបានសរសេរនៅលើ Facebook ថានៅក្នុងបុព្វហេតុលទ្ធិប្រជាធិបតេយ្យលោក
จิมจันนีบานประชมตนังกากลุ่มเรียงกำแพงครบแบบยางนังกาจวบปนตนีเกียพองกับปตายลูกจิมจันนีปมบ้านเรียทอยหลายปลุกลูกเมียนบํานองปรัชนาเอาประชิดประหลัดขมายเมียนสัตสไรพิบเป็นบริโบเมียนยุติทวนในละทิประชิดตะปตายเปิดประกอบลูกมดจันทาหางมรณะเพียรบอลลูกจิมจันนีทาจิกาบัดบองเนื้อทนเทียนมนุษย์นึ่งจินเนสนาฮาจีดประกอบโดยอุดมกเตะเหมือนเนี่ยลูกเชียมจันนี้การในทางไอตีดับปรามคายกลุ่มเพชรชนะมวยป้อนประมุ่นรอยหกสิบมุ้ยในสก็ปรีโชคาดกับปงจามลูกบานจวบชนะเจียดำนางเรียบใบอ่านนัดโดยจับพระดามเจียดำนางเรียบเหมือนโดนกับปงจามระบบคณะปะซำแรงซีลูกเมียนครัวซานในเมียนโกนเหมือนเนี่ยลูกบานมาจับการศึกษาตรมัดชมศึกษากับรัฐปีหรือกับธนบัตรดุบให้ทดลองเรียนแบบเวิร์นโยธีอภิวัตจนบัตรสุดมนุษย์หนึ่งดอสไลปัญหาใดทีลูกก็ทดลองทวีจิตเฮียนในขนมชั่วกองจตุพลแคมระภูมิมันในระเวียงชนะไม่ปอนประมุ่นรายการเสบบุญหนึ่งการเสบประมุ่ยการพิชนำปีปอนปรำลูกเชี่ยมจันนีตราบานตลาการโยธีกัดอ่อยจวบปนตเนียกีระยะเปลปรำปีชนำกล่าวบัตรเจ้าทะลุบังการกองตอบโคชบับบัมราอ่อยรถทับปีบาลสลอมเมาส์ได้กันในปะซำรังสีบังการล้างยกกลุ่มรู้ตามปะประช่างในประเทศอังกฤษหนึ่งออสเตรเลียก่อนบรรทายกลายมอกลูกกับตราบานแปรมาซัดบริจเตียนเลือกแรงตัวแต่งสร้องตามระยะการสำรองสมรู้นโยบายรวมกล่าวปีลูกบานจวบปนตเนียกีโยธีอ่อยระยะเปลสลอมมวยชนำใบทั้งให้รุ่ยหมอกการนอกลูกเชียมจันนีตราบานคะแนนปะได้อ่อยการตู้ในตีเจนดักนอมกระสูงแปะปอนตะนังกายโยธีหนึ่งซันแต่ศอกลูกตราบานคมครูนในปนตนีเกียโยธีได้เมียนตัวอุกรธรรมรัฐงุนคือต่ำบกในระบบขมายกระห้องในตีนุได้มาจุ่มเป็นการจุ่มเป็นบรรณาเพียรบาลลูกเชียมจันนีนี้เชียมันต่อตะตีดขยมหนึ่งสัมผีตัวตามตูรสับจมวยหนึ่งแอดอมซำแรงซีประเทียนจรณาสังครูจีดหนึ่งเชียสหสถาปนิกคะแนนปะสังครูจีดโดยต่อเติมบาขยมบาทสมจุ่มเรียบสู้แอดอมซำแรงซีบัดจุบจิบสู้บาดบาดไอ้ดอมซัมรังซีได้ซาแต่ลูกเชียมจันนี้การลูกในรูเรียนเบียนชีวิตในลายนู้คือลูกเชียดดั่มนางรีให้นังเชียสกรรมจุนดอสกรรมระบบคะแนนปะซัมรังซีกลายมาก็ลูกเชียดดั่มนางรีระบบคะแนนปะสังครูเชียดได้แต่ขนมเนียมเชียประเทศคะแนนปะซัมรังซีกาลปีเปมุนนังก็โดยเชียไตแต่คะแนนปะสังครูเชียดมุนนังลูกบานเรียชมนี่ตาอ่ะไว้ได้จิกาจ้องจำระบบลูกจมพูลูกเชียมจันนี้บาดยมีนกาเกรียมกรำขนมจัดไกรแรงปีพรัวโลกเจียมจันนี้คือบานต่อสู้จมวยขยมมุนกระดาปะซำแรงซีเดจิตปีพรัวการปีชนะมวยปอนประมุ่นรอยไก่สับรำยื่นบานบังก้าจมวยเคลียจมวยสถาปนักมวยจำนวนที่กระดาปะจิตขมายเราชนะมวยปอนประมุ่นรอยไก่สับรำเปิลที่ทัวร์รับประห้าหรือคนแซนทัวร์รับประห้ากอดเอาเคลียกอดน้ำมาออกล็อกกณะปะจิตขมายมาพลันกณะปะจิตขมายพลันแต่งทรัพย์สมบัติพลันแต่งชั่วมันจะไงบานปีบอชนาวชนาวไปปอนบุรีกาวิสปมใบบานกณะปะจิตขมายพโดชั่วเตจีกณะปะสมแดงซีโดยจะยังดังไอ้ต่างไปดูมาเตวีกาหายกาอย่างไม่จำไม่คนใต้โลกเกียมจันนี้เนยจีมวยขยมเจียนนิกเอาไว้เด็กยมจองจำปีดกเจียมจันนี้คือตีมวยวีระเพียบระบากกว่าวีระเพียบนั่นคือเพียบคลาหานโตกระไดอุตมกระเตกปงปัวนั่นวีระเพียบเอาไว้เด็กยมจองจำมวยเจียดคือเพียบสมัตรังกว่าสมัตรังสมัตรังจีมวยปฏิเจียดสมัตรังจีมวยกระนาปะเด็กยมบาลีรอบอปัญมังคือกระนาปะเจียดขมายสามแรงสี่สองครัวเจียดคือสมัตรังกว่ามันไอ้หน้าโอ้ยยังไอ้ตัวทัวร์ไปช่วยตามแปลกๆนี่เขาที่ไปคือกวัดสมาร์ตรังจีมวยจมพูรูปขยมคือยืงสนั่งรอบอ่านเคลียร์โดยบองโอนบังการขยมตุกจัดดอกเจียมจันนี้นั่นคือหมวยรอยเพียรอยจินิจกาลเขาเมียนปัญหาไว้ไปนั่นขยมตายแต่ปีกลัวโยบอลจีมวยดอกเจียมจันนี้ดอกเจียมจันนี้นั่นก็ร้องครัวจีมวยขยมโหดกวัดตัวกี่จับดักวันเดือนเกี่ยกี่เจ้าประกันต่อยาจะติดทว่ากรุบสับกรุบแป้นั่นยังให้บานประเทศกัมพูชียื่นบัดบังโกนขมายมวยต่อชนะแต่เมียนอุดมกติกปงขบัวเพียบคลาหามวิริยะเพียบหายเพียบสมัครตรองยื่นตรกาโกนขมายได้เมียนคุณสมบัติ
ដោយលោកជាម្ចាស់នីគុណសម្បត្តិដោយខ្ញុំបានរៀបរាប់អបាញ់មិញអញ្ចឹងបាទហើយអាដាមសំរងស៊ីក្នុងវ័យ ជួយរួមក្នុងការសម្រេចវាសនាប្រទេសជាតិពីព្រោះប្រទេសកម្ពុជាជាប្រទេសរបស់យើងទាំងអស់គ្នាគ្មានមានណាមកហាមឃាត់មានសិទ្ធិអីមកហាមឃាត់មិនឲ្យយើងចូលរួមក្នុងការកំណត់វាសនានៃប្រទេសជាតិរបស់យើងទាំងអស់គ្នាទេអញ្ចឹងហើយបានយើងត្រូវបន្តយើងយកគំរូវីរៈភាពនិងភាពស្មោះត្រង់លោកជាម្ចាស់នីដែលតែតែតួនាទីកម្មហ្នឹងគឺបានរកឃើញបន្ថែមទៀតទៅលើសាព័ត៌មាន ABCបន្តលាតត្រដាងទ្របសម្បត្តិមហាសាលរបស់មន្ត្រីរបស់លោកហ៊ុនសែនក៏ដូចជាសហគមន៍នៅក្រៅប្រទេសបាទ ឲ្យទៅអាញាធរពុនតាអាញាធរជាតិអន្តរជាតិអីមិនអីទេប៉ុន្តែយើងក៏សម្គាល់ឃើញថាមានក្រុមទុច្ចរិតក្រុមទុច្ចរិតហ្នឹងវាពាក់ព័ន្ធជាមួយក្រុមដែលមានអំណាចទាំងទ្រព្យសម្បត្តិទាំងអំណាចហ្នឹងគឺប្លន់ប្លន់ពីរាជ
របស់ខ្លួនប្លន់ពីប្រទេសជាតិរបស់ខ្លួនដូច្នេះមានលុយកាន់តែច្រើនពួកអនឹងគឺកាន់តែប្រកាសហើយកាន់តែខុសខើពីព្រោះលុយនឹងដែលបានច្រើនសន្ធឹកសន្ធាប់រាប់មិនអស់នឹងលុយនឹងគឺបានដោយអំពើទុច្ចរិតដូច្នេះគេត្រូវតែបិទបាំងអ្នកណាដែលលួចគេសម្លាប់គេធ្វើអំពើអាក្រក់មិនដែលចង់ឲ្យគេដឹងទេមានតែបិទបាំងលាក់បាំងដើម្បីសោយសុខហើយយកលុយនឹងយកទៅចាយតាមតែអំពើចិត្តអានឹងយើងដឹងហ่ะប៉ុន្តែដល់ពួកនឹងមានលុយច្រើនលាក់អត់ចិត្តទេលុយកាន់តែច្រើនគឺពិបាកលាក់កាន់តែពិបាកលាក់ឡើងហើយលុយនឹងអាចប្រាប់ប្រភពថាបានមកពីណាមកអានឹងមិនអីទេប៉ុន្តែអ្នកដែលលួចជាតិដោយពួកខុបសែនក្រុមគ្រួសារហ៊ុនសែនបាក់ពួកគាត់ណាលួចជាតិប្រព្រឹត្តអំពើពុករលួយរហូតទៅដល់បំផ្លាញជាតិលុយកាប់ព្រៃឈើហើយនឹងជួញដូរពួកអានឹងជួញដូរគ្រឿងញៀនជួញដូរគ្រឿងញៀនគេមានរបៀបគេមកតាមប្រទេសអូស្ត្រីនឹងអញ្ញាធរអូស្ត្រីមិនទាន់បញ្ចេញអស់ទេហើយខ្ញុំជឿថាគង់តែគេបញ្ចេញទេលុយដែលសិទ្ធិសធមដល់ណាក៏ដឹងដែរអ្នកបាក់ពួកហ៊ុនសែនជុំវិញហ៊ុនសែននឹងគឺជាអ្នកជួញដូរគ្រឿងញៀនហ៊ុនសែនខ្លួនគាត់បានសារភាពហើយយើងមានខ្សែអាត់យើងកណ្ដុងយើងបានយកទៅផ្សព្វផ្សាយឲ្យទាំងអស់គ្នាបានដឹងឬហ៊ុនសែនគាត់ថាលុយគាត់មួយចំនួនគឺបានមកពីការជួញដូរកញ្ឆានឹងជាគ្រឿងញៀនការពេលរដ្ឋប្រហារក្រោយរដ្ឋប្រហារតិចនឹងគឺគាត់បានសារភាពហើយបើតាំងពីនោះមកមានគ្រឿងញៀនច្រើនបែបយ៉ាងច្រើនប្រភេទទៀតតែក្រុមគ្រួសារបពុលហ៊ុនសែននឹងគាត់ជួញដូរអញ្ចឹងអំពើពុករលួយក៏បានផ្ដល់លុយឲ្យពួកនឹងច្រើនសកម្មភាពអូក្រិតឬការជួញដូរគ្រឿងញៀនក៏បានផ្ដល់លុយឲ្យពួកនឹងច្រើនលុយពួកនឹងគេអត់ទុកនៅប្រទេសកម្ពុជាទេគេទិញដីគេទិញអីខ្លះអញ្ចឹងមែនប៉ុន្តែវាច្រើនពេកគេយកទៅតម្កល់នៅប្រទេសសេរីគេអត់យកតម្កល់ទៅប្រទេសកុម្មុយនីសទេពីព្រោះគេអត់ចង់រស់នៅប្រទេសកុម្មុយនីសទេគេដឹងថាថ្ងៃណាមួយគេនឹងទៅសុំការរស់នៅជ្រកកោននៅប្រទេសសេរីហើយព្រោះប្រទេសសេរីនេះគេមានសេរីភាពគេអាចទិញផ្ទះគេឲ្យកូនចៅគេទៅរៀនអីបានធូរសប្បាយអីចឹងអញ្ចឹងគេត្រូវយកលុយហ្នឹងយកទៅលាក់នៅប្រទេសសេរីដូចជាប្រទេសអូស្ត្រាលីប្រទេសក្នុងទ្វីបអឺរ៉ុបសហរដ្ឋអាមេរិកកាណាដាឡាហើយប្រទេសទាំងអស់នឹងស្មានតែគេមិនដឹងហើយអ្វីដែលយើងផ្ទេរលុយយើងត្រូវមានឈ្មោះយើងមិនអាចលាក់ឈ្មោះលាក់អីបានទេត្រូវមានអត្តសញ្ញាណត្រូវសកម្មភាពយើងនឹងចុះក្នុងបញ្ជីក្នុងអីយ៉ាងទើបតែចាប់ផ្ដើមទេអ្វីដែលគេលាតត្រដាងផ្ទៃឆ្វេងទីរឿងលុយកាក់ទ្រព្យសម្បត្តិលួចលាក់របស់ហ៊ុនតូរបស់ក្រុមគ្រួសារបពុលហ៊ុនសែនកូនប្រសាយហ៊ុនសែននឹងគង់តាគេបញ្ចេញបន្តិចម្ដងបន្តិចម្ដងឯងពួកនឹងអត់សុខទេលុយដែលបានមកពីអង្គើទុច្ចរិតណាគឺមិនដែលផ្ដល់សុភមង្គលមិនដែលផ្ដល់សុភមង្គលឲ្យពួកតែប្រព្រឹត្តអង្គើទុច្ចរិតនោះទេបាទអញ្ចឹងបាទខ្ញុំជឿថាបន្តិចម្ដងការពិតនឹងត្រូវបានលាតត្រដាងឲ្យដឹងកាន់តែច្បាស់ឲ្យពួកនឹងកាន់តែស្លាប់ស្លោដល់ស្លាប់ស្លោអញ្ចឹងទៅទីចោតប្រកាន់អីណានេះណានោះអីថាណានេះលួចការលួចព័ត៌មានទៅផ្សាយអីអញ្ចឹងគិតតែគម្រាមកំហែងលើបងប្អូនជនរួមជាតិខ្មែរយើងនៅអូស្ត្រាលីនៅអាមេរិកនៅបារាំងនៅអីហ្នឹងគឺពួកនឹងស្លាប់ស្លោព្រោះវាបែកការកាន់តែបែកការពួកនឹងកាន់តែស្លាប់ស្លោហើយកាន់តែគម្រាមកំហែងដល់បងប្អូនជនរួមជាតិខ្មែរយើងដែលរស់នៅឯនេះស្មាត់បាទអរគុណអាយអាដាមដែលបានផ្ដល់ឱកាសឲ្យខ្ញុំសម្ភាសន៍នៅពេលនេះបាទសូមជម្រាបលាអរគុណបាទជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីរដ្ឋសភាឯកបៈរបបក្រុងភ្នំពេញបានចេញសេចក្តីប្រកាសព័ត៌មានថាគណៈកម្មាធិការអចិន្ត្រៃយ៍បានបើកកិច្ចប្រជុំនិងពិភាក្សាអនុម័តលើគម្រោងថវិការបស់រដ្ឋសភាប្រចាំឆ្នាំ2019រួចទៅហើយនៅព្រឹកថ្ងៃទី25ខែតុលានេះដើម្បីផ្ញើជូនរបបក្រុងភ្នំពេញដាក់បញ្ចូលក្នុងសេចក្តីព្រាងច្បាប់ថវិកាជាតិឆ្នាំ2019អគ្គលេខាធិការរដ្ឋសភានិងជាអ្នកណែនាំពាក្យលោកលេងពេញឡុងថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅក្រោយកិច្ចប្រជុំថាគម្រោងចំណាយថវិកាឆ្នាំ2019នេះរបស់រដ្ឋសភាឯកបៈគឺបានកើនឡើងជាងឆ្នាំ2018រហូតដល់ទៅជិត 2% ក
គឺយើងតម្រឹមធ្វើឲ្យមានទឹកគុណភាពជាមួយនឹងប្រសិទ្ធភាពហើយមន្ត្រីការទៅឡើងប្រាក់ខែទៅតាមនឹងគោលការណ៍របស់គណៈរដ្ឋមន្ត្រីឡើងប្រាក់ខែបំណាច់មុខងារឡើងប្រាក់ខែតាមនៃការនៃការជំរុញប្រព័ន្ធមុខងារសាធារណៈហ្នឹងគឺថាយឺលុបក្របខណ្ឌខោចឹងខណ្ឌខោហ្នឹងទៅឡើងប្រាក់ខែហើយមានទិញរបស់របរខ្លះបាទដើម្បីណែផ្លាស់ប្ដូរជាមួយនឹងវត្ថុចាស់ចាស់ដែលប្រើឡើងកើតមកបាទអតីតអគ្គលេខាធិការរងរដ្ឋសភាមកពីកូតាគណៈបកសង្គ្រោះជាតិគឺលោកហ៊ីងសុកសានសង្កេតឃើញថាកញ្ចប់ថវិកាជាតិសម្រាប់ចំណាយលើស្ថាប័នរដ្ឋសភាបានកើនឡើងរាល់ឆ្នាំនិងត្រូវបានចាយខ្ជះខ្ជាយខ្លាំងបំផុតតាមរយៈបេសកកម្មរបស់តំណាងរាស្ត្រក្រុមគណៈកម្មការជំនាញរដ្ឋសភានិងកាន់តែខ្ជះខ្ជាយខ្លាំងជាងនេះទៅទៀតនោះគឺលើការចំណាយឥតប្រយោជន៍របស់ក្រុមមន្ត្រីរដ្ឋសភាចេញទៅប្រជុំនៅក្រៅប្រទេសម្ដងម្ដងដែលតែងតែដាក់ចំនួនមនុស្សច្រើនលើសពីតម្រូវការជាក់ស្ដែងគាត់តែប្រធានសភាកាលតែខ្ញុំនៅហ្នឹងគឺប្រធានសភាមានសិទ្ធិចាយ10លានរៀលក្នុងមួយសប្តាហ៍ចាយអីចាយគេមិនដឹងគេឲ្យគេចប់ហ្នឹងគឺសម្រាប់ឲ្យចាយហ្មងអញ្ចឹងមិនដឹងថា10លានរៀលហ្នឹងចាយអីមិនដឹងគេដាក់ខ្ទង់ចំណាយគេដាក់ចាយទៅលើស្អីសង្គមកិច្ចអីមកគេអត់ធ្វើអីសោះក៏ប្រធានសភាបានចំណូលចាយលុយ10លានរៀលក្នុងមួយសប្តាហ៍អញ្ចឹងមួយខែមកហ្នឹង40លានអត់ដឹងទេអត់ដឹងយើងមិនដែលដឹងថាយកចាយអីផងអាហ្នឹងប្រធានសភាហើយអនុប្រធានសភាគឺអនុប្រធានទី1 8លានអនុប្រធានទី2 7លានតែមិនដឹងឥឡូវគេកែអត់ទេណាគេចាប់ថវិកាហ្នឹងគឺរបៀបចាយប្រធានសភាអនុប្រធានសភាហ្នឹងគឺនៅពេលដែលគេដកលោកកឹមសុខាចេញបានគេចាប់ឡើងឲ្យចាយអាហ្នឹងបាននាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកឹមអេងយល់ថាបើទោះបីជារដ្ឋសភាជូនដំណឹងពីកិច្ចប្រជុំអនុម័តថវិកាសម្រាប់ចំណាយក៏ពិតមែនក៏ប៉ុន្តែខ្ទង់ចំណាយជាក់លាក់នឹងនីតិវិធីចាយវាយរបស់រដ្ឋសភាកន្លងមកមិនត្រូវបានផ្សព្វផ្សាយជាទូលាយទេដែលធ្វើឲ្យប្រជាពលរដ្ឋមានមន្ទិលសង្ស័យពីដំណាភាពនៅក្នុងការចាយវាយរបស់រដ្ឋសភានេះនៅមុនតឡាការរបបក្រុងភ្នំពេញរំលាយគណៈបកសង្គ្រោះជាតិក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងនិងអនុប្រធានគណៈកម្មការជំនាញទី2គឺខាងផ្នែកហិរញ្ញវត្ថុនិងធនាគារនិងសវនកម្មលោកសុនឆៃតែងតែទៀមទាននិងកោះអញ្ជើញអ្នកទទួលខុសត្រូវនៅក្នុងរដ្ឋសភាឲ្យមកសាកសួរជាញឹកញាប់ពីភាពមិនប្រក្រតីនៅអំពើពុករលួយនៅក្នុងស្ថាប័នរដ្ឋសភានេះតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិរកឃើញថាមន្ត្រីច្រើនរយនាក់មានឈ្មោះនិងមិនបានទៅធ្វើការនៅរដ្ឋសភាអគ្គលេខាធិការរងរដ្ឋសភាម្នាក់គឺលោកមិត្តការ៉េនមានសាច់ញាតិជាច្រើនធ្វើការនៅក្នុងស្ថាប័នរដ្ឋសភាទាំងប្រពន្ធទាំងកូនប្រុសបង្កើតកូនស្រីបង្កើតនិងកូនប្រសាផងគណៈបកសង្គ្រោះជាតិក៏រកឃើញភាពមិនប្រក្រតីនៃការដេញថ្លៃគម្រោងសាងសង់ដងទង់ជាតិនៅរដ្ឋសភាដែលមានតម្លៃជាង 30,000 ដុល្លារនិងការចំណាយក្នុងឆ្នាំ2014មានបញ្ហាសង្ស័យក្នុងទំហំជាង11លានដុល្លារទៀតផងបាទព័ត៌មានពីស្ទឹងកាច់ឯណោះវិញសមាជិកក្រុមប្រឹក្សាឃុំស្ទឹងកាច់ជាប់ឆ្នោតគណៈបកសង្គ្រោះជាតិដែលរបបលោកហ៊ុនសែនរំលាយឲ្យដឹងថានៅថ្ងៃទី25ខែតុលានេះគឺមួយថ្ងៃក្រោយពីលោកត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញបន្ទាប់ពីគ្រប់កំណត់ជាប់ពន្ធនាគារមួយឆ្នាំនោះថាការបាត់បង់សេរីភាពក្នុងពន្ធនាគារកន្លងមកនឹងគឺមិនបានធ្វើឲ្យលោកខ្លោបខ្លាចហើយលែងហ៊ានរិះគន់រដ្ឋអំណាចរបស់របបលហ៊ុនសែនដែលធ្វើខុសច្បាប់នោះទេផ្ទុយទៅវិញលោកថាលោកកាន់តែរឹងមាំជាងមុននៅក្នុងការរិះគន់ដើម្បីចូលរួមលើកស្ទួយប្រជាធិបតេយ្យនៅកម្ពុជាអតីតក្រុមប្រឹក្សាឃុំស្ទឹងកាច់រូបនេះអះអាងទៀតថាប្រជាធិបតេយ្យនៅកម្ពុជាស្លាប់ដោយសារតែលោកហ៊ុនសែនព្រោះរបបលោកហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិចោលហើយបង្កើតជាការបោះឆ្នោតคล้ายៗដើម្បីបន្លំភ្នែកអន្តរជាតិលោកឈុនសុធីបន្តថាប្រសិនបើលោកហ៊ុនសែនអួតអាងថាកម្ពុជាមានប្រជាធិបតេយ្យពេញលេញមែនដោយសារតែគណៈបក្សខ្លួនឈ្នះឆ្នោតភ្លុកទឹកភ្លុកដីនោះលោកហ៊ុនសែនត្រូវក្លាហានរៀបចំការបោះឆ្នោតឡើងវិញដោយបើកឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមប្រកួតប្រជែងស្មើភាពគ្នាព្រោះថាបើសិនជាសហគមន៍អឺរ៉ុបកាត់កូតានាំចូលទៅសហគមន៍អឺរ៉ុប EBA គឺធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចប្រជាពលរដ្ឋចំនួន2លានអ្នកជាងទូទាំងប្រទេសបើសិនជាលោកហ៊ុនសែនគិតថាលោកស្រឡាញ់ប្រជាពលរដ្ឋទៅប្រកបហើយលោកគិតថាលោកជាអ្នកខ្លាំងនៅក្នុងប្រទេសកម្ពុជាសូមលោកហ៊ុនសែនមេត្តាធ្វើយ៉ាងណាឲ្យមានការបោះឆ្នោតគុំតែឈ្នះដល់លោកទេខ្ញុំជឿថាគុំតែឈ្នះដល់លោកហ៊ុនសែនទេព្រោះលោកឈ្នះអញ្ចឹងលោកស្រឡាញ់ប្រជាពលរដ្ឋទៅប្រកបខ្លាចអីនឹងឲ្យមានការបោះដើម្បីឲ្យមានការបើកពន្ធ EBA ដើម្បីឲ្យមានផលចំណេញដល់ប្រជាពលរដ្ឋបានណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឯនោះមានប្រសាសន៍ថាគណៈបកប្រឆាំងមិនអាចរស់ឡើងវិញបានទេព្រោះគណៈបកនេះរលីត្រូវបានរំលាយចោលដោយសារតែមានដឹកនាំបានធ្វើខុសធ្ងន់ធ្ងរចំណែកសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក៏មិនអាចត្រឡប់ថយក្រោយបានដែរព្រោះការបែងចែកកន្លងមកបានអនុវត្តតាមខ្លឹមសារច្បាប់រួចរាល់អស់ទៅហើយ
លោកឈុនសិទ្ធីត្រូវបានបលិះនៃស្នងការនគរបាលខេត្តប៉ៃលិនចាប់ខ្លួនកាលពីថ្ងៃទី24ខែតុលាឆ្នាំ2017បន្ទាប់ពីលោកបានបង្ហោះវីដេអូឃ្លីបមួយកាលពីថ្ងៃទី23ខែតុលាឆ្នាំដដែលនោះដោយបានផ្ដាំទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពីបំណងដែលលោកថានឹងមិនចោះចូលជាមួយគណៈបកកណ្ដាលអំណាចទេបើទោះបីជាគណៈបកប្រឆាំងត្រូវរំលាយនឹងអស់ទួលនីតិក៏ដោយបលូននាងជាទីមេត្រីប្រជាពលរដ្ឋ65គ្រួសារដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនយូញៀននិងក្រុមហ៊ុនលោកអុកញ៉ាលីយ៉ុងផាត់ស្នើសុំឲ្យលោកហ៊ុនសែនជួយអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីដើម្បីបញ្ចប់បញ្ហានេះនិងសុំដោះលែងតំណាងពលរដ្ឋម្នាក់ឲ្យមានសេរីភាពឡើងវិញប្រជាពលរដ្ឋរងគ្រោះដីធ្លីចំនួន3ឃុំគឺនៅស្រុកកេរីសាគរខេត្តកោះកុងយល់ថាប្រសិនបើលោកហ៊ុនសែនមិនពន្លឿនដំណោះស្រាយដីជូនពួកគាត់ទេហើយមិនដោះលែងតំណាងពួកគាត់ទេគឺមានន័យថារបបលោកហ៊ុនសែនកំពុងតែចូលរួមចំណែកធ្វើឲ្យពួកគាត់រងគ្រោះនឹងអយុត្តិធម៌ផ្ទួនគ្នាតំណាងពលរដ្ឋសហគមន៍ប្រែកខ្សាច់លោកស្រីថៃកំធុចរៀបរាប់ថាពួកគាត់ទាំង65គ្រួសារត្រូវក្រុមហ៊ុនចិន Union Development Group រំលោភយកដីធ្លីជាង10ឆ្នាំមកហើយប៉ុន្តែអាជ្ញាធរមិនទាន់ជួយដោះស្រាយនោះទេចំណែកឯក្រុមហ៊ុនកោះកុងSEZ របស់អង្គការលីយ៉ុងផាត់វិញបានដោះស្រាយបញ្ចប់ចំនួនដីធ្លីរួចរាល់ហើយតែមិនព្រមដោះលែងតំណាងពលរដ្ឋម្នាក់ឈ្មោះហេងសុកនោះទេលោកស្រីថៃកំធុចអះអាងថាពួកគាត់ទាំង65គ្រួសារសូមស្នើឲ្យលោកហ៊ុនសែនជួយអន្តរាគមន៍ទៅអាជ្ញាធរខេត្តកោះកុងដើម្បីដោះលែងឬក៏ដោះតំណាងពលរដ្ឋម្នាក់ដែលឈ្មោះហេងសុកនោះនិងដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ដែលមានទំនាស់ជាមួយក្រុមហ៊ុនចិនយូញៀនកាលពីថ្ងៃទី24ខែតុលាម្សិលមិញនេះពលរដ្ឋទាំង65គ្រួសាររស់នៅឃុំភ្នីមាសឃុំតនួននិងឃុំកោះស្ដាច់នៅស្រុកកេរីសាគរក៏បានទៅតវ៉ានៅមុខភូមិគ្រឹះលោកហ៊ុនសែនដែរគឺនៅក្បែរវិមានឯករាជ្យក៏ប៉ុន្តែត្រូវបានអាជ្ញាធរហាមឃាត់និងប្រាប់ឲ្យពួកគាត់ដាក់ញត្តិទៅខុទ្ទកាល័យលោកហ៊ុនសែនដែលនៅក្រោមដើមពោធិ៍វត្តបទុមវតីវិញពលរដ្ឋអះអាងថាសមាជិកក្រុមការងារចម្រុះរបស់លោកហ៊ុនសែនគឺមានលោកគង់ចម្រើននឹងក៏បានទទួលយកញត្តិដោយសន្យាថានឹងជូនដំណឹងនៅសប្តាហ៍ក្រោយមន្ត្រីប្រឹក្សាផ្នែកច្បាប់នៃអង្គការលីកាដូប្រចាំខេត្តកោះកុងលោកហួអ៊ីនមានប្រសាសន៍ថាអាជ្ញាធរធ្លាប់សន្យាដោះស្រាយជូនពួកគាត់ច្បាស់លាស់ហើយក៏ប៉ុន្តែមកដល់ពេលនេះនៅតែមិនឃើញមានលទ្ធផលលោកបន្តថាអាជ្ញាធរគួរតែបង្ហាញឆន្ទៈដោះស្រាយពិតប្រាកដជូនប្រជាពលរដ្ឋដើម្បីកុំឲ្យពួកគាត់បាត់បង់ជំនឿកាន់តែខ្លាំងការពន្យាពេលនេះគឺបើពិតជាមែនគឺពិតដល់ផលប៉ះពាល់យ៉ាងខ្លាំងជួដល់ប្រជាពលរដ្ឋទាំងវិបត្តិផ្លូវចិត្តផងវិបត្តិសេដ្ឋកិច្ចនិងគ្រួសារពួកគាត់ផងប្រជាពលរដ្ឋលើកឡើងថាពួកគាត់នឹងឡើងតវ៉ាជាថ្មីនៅមុខភូមិគ្រឹះលោកហ៊ុនសែនបើសិនជាអាជ្ញាធរបន្តពង្រើយកន្តើយនិងភូតកុហកពួកគាត់ម្ដងហើយម្ដងទៀតប៉ុន្តែមិនដោះស្រាយពិតប្រាកដបែបនេះបាទលោកនាងជាទីមេត្រីលោកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួនណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទមួនណារ៉េតនិងក្រុមការងារសូមជម្រាបលាបាទសូមអរគុណ។